ចាត់ដライក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទណែនាំឲ្យម្ចាស់ចំការទុរេនចងក្រងបណ្ដុំផលិតឬសហគមន៍ទុរេននៅតាមតំបន់ផលិតសក្តានុពលដើម្បីឈានទៅសម្រេចឲ្យបាននៃគម្រោងការនាំចេញគណៈមើលឃើញថាតម្លៃលើទីផ្សារមានតម្លៃខ្ពស់ដែលធ្វើឲ្យម្ចាស់ចំការក៏នឹងទទួលបាននូវចំណូលខ្ពស់ផងដែរក្នុងពេលចុះទៅពិនិត្យដំណាំទុរេននៅភូមិក្រសាំងឃុំទឹកជ្រៅស្រុកដំបាយខេត្តត្បូងឃ្មុំកាលពីថ្ងៃទី29ខែមករាឯកឧត្តមវេនសខុនរដ្ឋមន្ត្រីក្រសួងកសិកម្មបានណែនាំឲ្យអគ្គនាយកដ្ឋានកសិកម្មសិក្សាពីលក្ខខណ្ឌតម្រូវភូមិគៀមអនាម័យរបស់ទីផ្សារចិនដោយត្រូវធ្វើទំនាក់ទំនងជាមួយនឹងអគ្គរដ្ឋបាលកយចិនក្នុងការសិក្សាពីបែបបទឯកសារតម្រូវទាំងបច្ចេកទេសនិងច្បាប់ឯកឧត្តមរដ្ឋមន្ត្រីបញ្ជាក់ថាកិច្ចការចំពោះមុខក្រសួងកសិកម្មនិងសិក្សាពីលក្ខខណ្ឌតម្រូវភូមិគៀមអនាម័យរបស់ទីផ្សារចិនបន្ថែមទៀតដើម្បីធ្វើយ៉ាងណាជំរុញឲ្យផ្លែទុរេនរបស់កម្ពុជាអាចទៅកាន់ទីផ្សារប្រទេសចិនបាននាពេលឆាប់ឆាប់ខាងមុខនេះឯកឧត្តមរដ្ឋមន្ត្រីបន្តថាក្នុងពេលដែលយើងកំពុងសិក្សាពីលទ្ធភាពនៃការដាំដុះនិងនាំចេញផ្លែទុរេននេះយើងគួរសហការជាមួយនឹងក្រុមហ៊ុននាំចេញស្វាយឬចេកអំបូងលឿងដើម្បីស្វែងយល់បន្ថែមអំពីលទ្ធភាពនាំចេញទុរេនកម្ពុជាទៅកាន់ទីផ្សារចិននាពេលអនាគតដ៏ខ្លីឯកឧត្តមរដ្ឋមន្ត្រីបន្តណែនាំឲ្យអគ្គនាយកដ្ឋានកសិកម្មត្រូវធ្វើបច្ចុប្បន្នភាពផ្ទៃដីដាំដុះទុរេននិងទិន្នផលនៅទូទាំងប្រទេសព្រមជាមួយគ្នាក៏ត្រូវយកចិត្តទុកដាក់សិក្សាស្រាវជ្រាវអំពីបច្ចេកទេសដាំដុះជំងឺសត្វល្អិតនិងបច្ចេកទេសកែច្នៃទុកដាក់សមស្របតាមស្តង់ដារផ្សារនាំចេញឯកឧត្តមអះអាងបន្តថាទុរេនជាដំណាំមានសក្តានុពលសេដ្ឋកិច្ចខ្ពស់ដែលទាមទារបច្ចេកទេសដាំតាក់តែងមែកការកំណត់ចំនួនផ្លែក្នុងដើមនីមួយៗតាមអាយុកាលការផ្ដល់ជីទឹកនិងការមើលថែរក្សាការពារជំងឺនិងសត្វល្អិតចង្រៃដោយត្រូវយកចិត្តទុកដាក់ប្រកបប្រជាទើបទទួលបានទិន្នផលខ្ពស់